ោះការចាប់អារម្មណ៍ខ្លាំងពីអ្នកគាំទ្រដែលលោកសេងមង្គលបានបង្ហោះរូបភាពមួយសន្លឹកដែលមានទីតាំងដូចគ្នាបេះបិទនឹងរូបថតដែលលោកជំទាវត្រីដាណាបានបង្ហោះចង់ដឹងថាតើព័ត៌មានលម្អិតយ៉ាងណាសូមបងប្អូនតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាកាលពី2ម៉ោងកន្លងផុតទៅដោយ Facebook ផ្លូវការដែលមានឈ្មោះថាមង្គលសេង Fan Page បានបង្ហោះរូបភាពមួយសន្លឹកកាមេរ៉ានេះក៏ហត់ណាស់ Working Day Thailand សេងមង្គលចាំបងប្អូនទាំងអស់គ្នានេះគឺជារូបភាពដែលលោកសេងមង្គលបានទៅធ្វើការនៅឯប្រទេសថៃហើយក៏ឆ្លៀតពេលដាក់មួយប៉ុស្តនេះតែម្ដងអ្វីដែលមហាជនចាប់អារម្មណ៍ខ្លាំងក៏ដូចជាមានការងឿងឆ្ងល់នោះគឺរូបថតមួយសន្លឹករបស់លោកសេងមង្គលនេះពិតជាមានទីតាំងតែមួយនឹងដូចគ្នាចំពោះរូបថតដែលលោកជំទាវត្រីដាណាបានថតចាបងប្អូនទស្សនាប្រកាសជាបានឃើញហើយនេះគឺជា background តែមួយតែម្ដងគឺបងប្អូនមើលទៅកាន់ចាផ្ទាំងខាងក្រោយគឺមានចារូបនិងផ្កាដូចគ្នាបេះបិទតែម្ដងហើយមានfan ជាច្រើនរបស់លោកសេងមង្គលបានចូល comment យ៉ាងតែ fan ទី1បាន comment ថាចាប់បានមួយទៀតហើយទៅជាមួយចែដាណាមសម្រាប់ fan ទី2បាន comment ចំចំបែបនេះថាជើងហោះហើរតែមួយបាយតែមួយតុកតែមួយហើយសម្រាប់ fan ទី3គឺបានលើកឡើងបែបនេះថាសំបីខោកបយគឺពណ៌ដូចគ្នាដែរចាបងប្អូនទាំងអស់គ្នានៅមាន comment ជាច្រើនទៀតហើយប៉ិតជាផ្ទុះការចាប់អារម្មណ៍ក៏ដូចជាភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនដោយសារតែមូលហេតុអ្នកទាំងពីរគឺថតនៅទីតាំងតែមួយតែម្ដងប៉ុន្តែដោយថាលោកសេងមង្គលបានបង្ហោះកាលពី2ម៉ោងមុនហើយចំណែកឯលោកជំទាវត្រីដាណាបានបង្ហោះរូបនេះលើបណ្ដាញកាលពី4ម៉ោងមុនឯណោះចាអញ្ចឹងដើម្បីដឹងថាអ្នកទាំងពីរពិតជាទៅប្រទេសថៃហើយបានថតទីតាំងតែមួយស្របពេលតែមួយរួមគ្នាឬអត់សូមបងប្អូនរងចាំតាមដាននៅភាគបន្តជាមួយនាងខ្ញុំទាំងអស់គ្នាអរគុណសម្រាប់ការតាមដានពេលនេះនាងខ្ញុំសូមអរគុណនិងគោរពលាជូនពរបងប្អូនមានសុខភាពល្អ